ចប់ស្រាប់តែមកជួបម្នាក់នេះពេញដងខ្ញុំដូចជាលុតញាប់រំពេចអារម្មណ៍ខ្លួនឯងឲ្យជាប់ខ្ញុំធ្លាប់ខូចចិត្តម្ដងហើយជើងទាំងគូស្ទើរហើយពីដៃពេលបងប្រាប់ស្រីថាស្នេហ៍ដូចជាខ្លាចខ្លាចក្នុងចិត្តដែរតែមាត់វាបាយឆ្លើយថាអូខេអូ Facebook អើយខ្ញុំលែងសេងក៏ទៀតហើយជឿទៀតក៏ដែរសុំដាក់ in relationship មានគេ comment ថាគុំតែក៏ខត់គុំខ្ញុំMen Facebook ơi